ជាយន្តោដើម្បីអបអរសាទរការមកដល់របស់ញាតិញោមដោយសុវត្ថិភាពរបស់យើងសូមញាតិញោមទាំងអស់តាំងចិត្តដើម្បីស្ដាប់នៅព្រះសង្ឃសូមជាយន្តោជួយពរជ័យបងជាយន្តោពធិយមូលេសាខានាងនន្ទិវាធនោអេសៃវ៉ាន់ជួយខ្វាន់គុំនៅទីនេះហើយថតទីសេបានព្រះអង្គបាន ទទួលពួកយើងខ្ញុំនិងយើងខ្ញុំកណាសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតហើយសង្ឃឹមថានៅបានជួបគ្នាថ្ងៃក្រោយទៀតហើយបើសំខាន់សំខាន់ទៅលើនិស័យក៏ប៉ុន្តែនិស័យព្រះសម្មាសម្ពុទ្ធព្រះអង្គនឹងណែនាំយើងទាំងអស់គ្នាដែលជាអ្នកមហាសប្បុរសក្នុងពុទ្ធសាសនាដើម្បីបានថ្វាយបង្គំចំពោះព្រះសម្មាសម្ពុទ្ធព្រះអង្គហើយដូច្នេះក៏សូម ใส่อำนาจคุณเจริญรองเตี้ยจะพูดเป็นสองได้คุณบ้านจะตัวพวกยังขยมผสมอ้อบคุณโชคดีทุกคนผมสมานุสติยาสาธุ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 สา
ដែលជាវត្តដែលប្រតិបត្តិតាមប្រព័ន្ធរបស់ខ្ញុំបានមកដែលនៅក្នុងបៃដែលក៏ជាទីតាំងសម័យដើមដែរសម័យដើមនៅទីលានរសៀលថ្ងៃទី1នៃឆ្នាំនេះណាគណៈជនជាតិត្រាបានរៀបទីហើយប្រទេសសិនពោធិប្រឹកនៅវត្តកោះយ៉ាមៃ Thank you.
Pada panau, kekawatau, sahabat, kasang, kau, nyiap.